الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم ومن نعمره ننكسه في الخلق أفلا يعقلون وما علمناه الشعر وما ينبغي له إن هو إلا ذكر وقرآن مبين لينذر من كان حيا ويحق القول على الكافرين أولم يروا أنا خلقنا لهم مما عملت أيدينا أنعاما فهم لها مالكون وذللناها لهم فمنها ركوبهم ومنها يأكلون ولهم فيها منافع ومشارب أفلا يشكرون Jadi yang betul tafsir surah Yasin dari Sengkhaib Jadi kita pada ampi ayat di Hok Seperembai Dan Allah subhanahu wa ta'ala bani betul ta Wa man nu'ammir hunu nakkishu fil khalq afala ya'qilun មាន ថា អ្នក ដែល អល់ឡោះ ស៊ុបហានវ៉ាតាឡា ឲ្យ គាត់ មាន អាយុ វែង រស់ នៅ រហូត ដល់ វ័យ ចំណាស់ ប៉ុន្តែ អល់ឡោះ ស៊ុបហានវ៉ាតាឡា បាន ឲ្យ លក្ខណៈ របស់ គាត់ ខ្លួនប្រាណ របស់ គាត់ គឺ មានភាព អន់ថយ ចុះខ្សោយ ទៅវិញ ដូចជា ស្ថិតនៅក្នុង ស្ថានភាព ក្មេង អហ្វាឡាយ៉ាតៃលូន តែ គាត់ មិនតើពួកគេមិនពិចារណាទេឬតើពួកគេមិនគិតទេឬទៅតាមនឹងបញ្ហានេះនៅក្នុងអាយ៉ានេះទី1អល់ឡោះស៊ុបហានវ៉ាតាឡាចង់ប្រាប់យើងថាឌុនយ៉ានេះគឺមិនមែនជាកន្លែងអមតៈសម្រាប់យើងនោះទេឌុនយ៉ានេះជាកន្លែងបណ្ដោះអាសន្នសម្រាប់យើងប៉ុណ្ណោះជាទីកន្លែងដែលយើងត្រូវឆ្លងកាត់ដើម្បីទៅដល់អាខិរាតរបស់យើងអឡោះបកាឌុនយ៉ាគឺបង្កើតឲ្យយើងរស់នៅក្នុងលក្ខណៈបណ្ដោះអាសន្ននេះឯងអញ្ចឹងវាពិតជាសោកស្ដាយដែលអ្នកខ្លះយកកន្លែងអន្តរាយនេះធ្វើជាកន្លែងអមតៈសម្រាប់ខ្លួនអញ្ចឹងអឡោះស្មានតាឡានៅក្នុងអាយ៉ាននេះវាជាប្រាប់យើងថាតើអ្នកដែលមានអាយុវែងអញ្ចឹងហើយយើងដែលឃើញអ្នកដែលមានអាយុវែងអញ្ចឹងយើងធ្លាប់គិតយើងធ្លាប់ពិចារណាឬអត់សួរថាតើគាត់ខ្លួនឯងចង់ឲ្យខ្លួនឯងខ្សោយនឹងឬអត់សួរចាស់ចាស់ដែលគាត់មានអាយុ70ឆ្នាំ80ឆ្នាំ90ឆ្នាំគាត់ចង់ឲ្យខ្លួនឯងខ្សោយជាងឬអត់អត់ទេគាត់ក៏ចង់រឹងមាំដែរមែនទេគាត់ក៏ចង់ឲ្យខួរក្បាលរបស់គាត់នៅល្អវាងវ័យដូចមុនគាត់ក៏ចង់ឲ្យភ្នែករបស់គាត់នៅភ្លឺច្បាស់ដូចមុនគាត់ក៏ចង់ឲ្យកម្លាំងកំហៃរបស់គាត់រឹងមាំដូចមុនប៉ុន្តែស្វាថាវាបាត់ទៅណា
ស្បែកដែលតឹងណាស់ដែលគាត់ធ្លាប់មានប្រែទៅជាជ្រៀវជ្រួញភ្នែកដែលមើលឃើញឆ្ងាយមើលឃើញច្បាស់ប្រែទៅជាស្វាងមើលមិនឃើញឬឃើញតិចតិចសួរថាតើភាពរឹងមាំរបស់គាត់ទៅណាអស់នរណាជាអ្នកដកហូតយកពីគាត់ទៅវិញគឺអល់ឡោះសុផានុតាឡាជាសញ្ញាបញ្ជាក់ប្រាប់ថាឌុនយ៉ានេះមិនមែនជាកន្លែងអមតៈសម្រាប់បុគ្គលណាម្នាក់នោះទេទោះជាគាត់ខំថែរក្សាយ៉ាងណាក៏ប្រការនឹងគឺបាត់បង់ចេញពីគាត់ទៅដោយគាត់មិនដឹងខ្លួនយើងឃើញថាអ្នកខ្លះគាត់ខំការពារណាខ្លួនប្រាណរបស់គាត់មហូបចំណីអាហារគាត់ឬចំណីអាហារដែលដល់ផលប្រយោជន៍ដល់សុខភាពគាត់ហាត់ប្រាណរបបអាហារគាត់ទៀងទាត់គាត់សម្រាកទៀងទាត់ប៉ុន្តែសួរថានៅពេលដែលគាត់ចាស់ទៅតើគាត់នៅអាចរក្សាអ្វីក្មេងរបស់គាត់បានឬអត់អត់ទេយ៉ាងច្រើនបានក្រំបើជាអ្នកខ្លះដែលគាត់មិនយកចិត្តទុកដាក់ក្នុងការថែរក្សាសុខភាពបន្តិចបន្តួចប៉ុណ្ណោះយើងធ្លាប់ឃើញមនុស្ស100ឆ្នាំ150ឆ្នាំដូចក្មេងដែលអាយុ20ឆ្នាំ30ឆ្នាំឬអត់ក្នុងភាពរឹងមាំរបស់គាត់ខ្លួនប្រាណរបស់គាត់អត់ទេចឹងត្រង់កន្លែងនេះជាសញ្ញាបើយើងជាមនុស្សចាស់តលគឺយើងគួរតែគិតខ្លួនឯងថាអល់ឡោះស្វាឲ្យយើងដឹងបដាបដាហើយថាយើងគឺចិត្តដល់ថ្ងៃវត្តត្រឡប់ទៅរកអល់ឡោះស្វាទៅហើយពីមុនយើងរឹងមាំកម្លាំងយើងខ្លាំងប៉ុន្តែពេលនេះគឺអ្នកខ្លះសំបីតែឡើងចុះផ្ទះហោះគាត់ហត់ឡើងចុះផ្ទះក៏វេទនាសំបីតែដើរទៅណាមកណាចិត្តចិត្តក៏មានការលំបាកសួរថាភាពខ្លាំងខ្លារបស់គាត់បាត់ទៅណាមានអ្នកខ្លះការចងចាំរបស់គាត់កាលពីមុនគឺល្អពោះប៉ុន្តែពេលបច្ចុប្បន្នទៅពេលគាត់មានវ័យចំណាស់ភ្លេចមុខភ្លេចក្រោយសួរថាវាបាត់ទៅណាប្រការទាំងអស់ហ្នឹងអញ្ចឹងនេះជាសញ្ញាសម្រាប់គាត់គិតសម្រាប់គាត់ពិចារណាតែគាត់មិនគិតថាគាត់នឹងដល់ដំណាក់កាលមួយដែលត្រូវចាកចេញពីឌុនយ៉ាឬអត់ហើយអ្នកដែលក្មេងដែលមិនទាន់ជួបដែលតលតទៅនៅវ័យចំណាស់នឹងគាត់មានគិតឬអត់នៅក្នុងផ្ទះរបស់គាត់ឪពុកម្ដាយរបស់គាត់ដែលចាស់ជរាមីតោរបស់គាត់ដែលចាស់ជរាអ្នកជិតខាងរបស់គាត់អ្នកសពូរបស់គាត់ដែលចាស់ជរាដែលពេលខ្លះយើងឃើញថាគាត់សូម្បីតែហូបចុកក៏មានការលំបាកពេលខ្លះសូម្បីតែចង់សម្រានឲ្យលក់ស្រួលក៏មានការលំបាកពេលខ្លះគ្រាន់តែចង់ទៅយកវុឌូដើម្បីសញ្ញាក៏មានការលំបាកសួរថាណានាជាអ្នកដកហូតភាពរឹងមាំចេញពីគាត់អល់ឡោះស្វាប្រាប់ថាគឺអល់ឡោះស៊ុបហានុតាឡាវមិនអំមិរហូននកិសហូហ្វិលខលមានន័យថាអ្នករកគាត់ត្រូវបានយើងឲ្យគាត់មានអាយុវែងហើយយើងធ្វើឲ្យខ្លួនប្រាណរបស់គាត់ហើយនៅអ្វីដែលគាត់មានគឺមានលក្ខណៈអំផយប្រៀបដូចជាស្ថានភាពគាត់នៅពេលក្មេងវិញអហ្វាឡាយ៉ាទីលូនតែគាត់មិនពិចារណាទេឬថាគាត់គឺនឹងត្រូវដល់ថ្ងៃចាក់ចេញពីឌុនយ៉ាដើម្បីទៅជួបនឹងអល់ឡោះសុផាណាហូវតាឡាអញ្ចឹងយើងអល់ឡោះសុផារំលឹកយើងដោយអ្វីៗដែលនៅជាមួយខ្លួនយើងពេលខ្លះរំលឹកយើងដោយអ្វីដែលមាននៅក្នុងខ្លួនយើងតែម្ដងប៉ុន្តែសួរថាណ៎ណាដែលចេះគិតណ៎ណាដែលចេះពិចារណាទៅទៅនឹងបញ្ហាហ្នឹងអ្នកខ្លះក៏រស់នៅក្នុងឌុនយ៉ាដែលចម្លែកគាត់វ័យចំណាស់ហើយប៉ុន្តែគាត់ហាក់ដូចជាមិនគិតពីការចាក់ចែងពីឌុនយ៉ាគាត់ហាក់ដូចជាគាត់គិតថាគាត់ជាអ្នកដែលអាចអមតៈនៅក្នុងឌុនយ៉ាខណៈពេលដែលស្លេកស្លាប់នៅចិត្តបង្ខាយមិនយូរទេគឺគាត់មកត្រូវគេដកហូតជីវិតបញ្ចប់ជីវិតរបស់គាត់អំពីឌុនយ៉ាប៉ុន្តែអ្នកខ្លះគាត់រស់នៅដោយមិនអើពើអំពីស្លេកស្លាប់ចាំមាននៅក្នុងអតីតរបស់ស្លាប់បានបញ្ជាក់ប្រាប់ថាអ្នកដែលមានអាយុវែងរហូតដល់60ឆ្នាំអ្នកដែលត្រូវបានអល់ឡោះស្វាឡាពន្យាពេលគាត់ឲ្យរស់នៅក្នុងគុណយារហូតដល់មានវ័យដល់60ឆ្នាំផ្លាយហើយនោះថ្ងៃគិយាម៉ាត់ក៏គាត់មិនធ្វើល្អទៀតនោះនៅក្នុងគុណយាពេលប្រសិនមកគាត់មិនបានធ្វើល្អទៀតថ្ងៃគិយាម៉ាត់ពេលជួបនៅអល់ឡោះស្វាឡាទៅលើគាត់អត់មានលេសអីដើម្បីដោះសារនៃជីវិតរបស់អល់ឡោះស្វាឡាទេព្រោះរយៈពេល60ឆ្នាំនៅក្នុងពុញ្ញាបើគាត់ចង់ធ្វើល្អគឺគាត់ធ្វើហើយចិត្តថ្ងៃគៀមទៅជាគាត់ចង់អង្វរកសុំពីអល់ឡោះស្វាណុលើដើម្បីបានវត្តត្រឡប់មកក្នុងពុញ្ញាវិញដើម្បីធ្វើល្អក៏គេមិនអើពើនឹង
สมรภูมิประกอบได้เจ้ามีในท่าบ้านไว้หกศพชนะมีในท่ามันเรียงกายประกอบเสพราปลายปลุกหายพอได้ก่อนมันเกิดก่อนมันพิจารณามันเตรียมและชนะเราไปชมน้องอัลลอฮ์สุภาโนตเลยสุธาตาควัดในเกิดตาควัดไอ้อามาตะในขนมบุญยารีอย่างมันอัติเช่นในขนมอายัดนี้อัลลอฮ์ไปเจาะปราบยิงอย่างบ้าท้าสมัยแต่ครูนปราณอภัยยิงก็อัลลอฮ์สั่งเลยเอายิงนั้นจีซามวยสำหรับยิงเกิดสำหรับยิงปิจารณาถ้ายิงจะปราบบัดบ้องเทียบคลังคลาอภัยยิงสอดักไม้ปลายแต่จีพอซอมินจะปราบบัดจะปราบชีสบายตั้งนานจะปราบจิ้วจูนสบายจะสะอาดจะปราบล้างจอมจะปราบมีนสัญญาเซ็ตสิ่งได้ถึงอันนี้คือสัตว์ใจสัญญาดาวล็อกสลับไปชูหน่อยยึดนั้นถ้ายึดหนึ่งดอกไงจะใช้วิญญาณมันมันชีกลายอัมตะสำหรับยึดที่กลายประกอบสำหรับยึดถึงอันนี้คือนึกในอัคราตจำมาในคัมภีร์อ่านดาวล็อกสลับจะประทับกลายดารู้ประกอบคืออัคราตมันมันดุจยติยังสะเมื่อตะกร้อยดุนยาเนี่ยอัลลอฮฺสั่งแล้วมันมันเติมแต่ประกาศสำหรับมนุษย์จุดนอนเยรูในที่ยึดอัครีมันศึกษาบัดนั้นอย่างชิบะถ้าท้ามนุษย์ประมาณร้อยจุดนอนให้แต่รู้ในครั้งดุนยาตาเป็นในภูเขาตะนาอ๋อมันจะไปเมื่อช่วงไหนเด็กเมื่อจะลองสังคมยิ่งให้สะเกิดเมื่อตะกร้อยรอบชนะมนุษย์ไปชนะมนุษย์เนี่ยนักครอบรู้ในชิมวยยิ่งไปกลางไม่โตยิ่งไปกลางตาตูดยิ่งไปกลางเนี่ยสังคมยิ่งแต่ยิ่งรอบตัวตัวมาเมื่อนั้นประมาณนั้นให้แต่ก็เต็มมนุษย์อะไรพวกก็ท่านะที่กุโบดอะไรก็ว่าอย่างการบีมุนก็ทอบสัญญาณชิมวยยืนก็ดันกุยในตีนี้ชิมวยยืนใครรอมฎอนก็ทอบพระตบัสสลาชิมวยยืนไปใส่บัวก็ทอบใส่บัวชิมวยยืนก็ช่วยร่วมการปฏิบัติเสียชิมวยยืนก็เริ่มเสียชิมวยยืนก็ตายไปในพวกก็ท่านะพวกก็ช่วยดึกน้องใบอ่ะเชิงยืนคือจินตนาตามคราบพวกก็จะสุธาถ้ายังชาวบ้านไอ้บิดุนเยอะไปยังสู้เนี่ยละสลับไอ้ก็ช่างบ้านไอ้แต่งเนี่ยดาลเฟื่ออักระแต่งเนี่ยได้เฟื่อละอ้อสดไอ้ช่างเวอร์ตลับมาเราตัวเนี้ยดำไปเนี่ยได้เฟื่อละอ้อก็ช่างปักข้าวอามาละอ้อมากกว่าดำไปเอาถนัดอุปกรณ์ที่น้องสุรเกียรติการเด็กกูจำได้เนี่ยได้เฟื่ออักระที่ก็ช่างมักไก่กับมอสโกอุปกรณ์ก็ช่างเงินเป้สมัยตาสลาปีรักอัดสังคมทางก็อาจเท่าบัติชีวะอัลลอฮ์สุลเลาะไอ้กายพระสถานในพิพิธก่อนในกรงขบวนบ้านพอตายิ่งอัลลอฮ์สุลเลาะได้เล่าอักขะให้คณะเพื่อนยิ่งกระพุ้งแต่มีสัญญาบัญชีพิกาเช็ดมักดาวและสตรีสลับประมาณยิ่งตายิ่งมีเกิดมีพิจารณาหรืออัดน้องมวยเพื่อนยิ่งต่อในห้ามเชนโชลมีนิทานชีวะประมาณยิ่งในมีกำนันในตระกิกัดเชนมันติยานไงมวยแต่เล็กพอตายมีนิทานชีวิตเราเยอะไปกิจการเช่นมันง่ายจีนหายมินิทารอดง่ายกี่ยืมกบงแต่ตาใบน้องดั้งดุนยาแต่เราอาศัยรับพอตาแต่ปัญหามนุษย์ชิชรานก็กบงแต่สรวะเอาประสาวตรอบสมบัติดุนยาก็กบงแต่คิดทางก็อาจอมตะในดั้งดุนยาก็ตัดตัวสกอลนะครับก็ตัดตัวสกอลท่าก็ดังสลับพอตาก็คิดทางสกเรสลับมันตอนมาเราก็ติอาจเราเนี่ยเซ็งมุนเด็กยืนเกรย์อาดอลนักกล้าดามินจุงือรำไรอาดอลนักกล้าดามินปัญหาเซ็งๆพระตาคาปมนุษย์สนทีเนดอลสลับแตงไลนุประกอบครอบเกิดโดยผู้ยิงได้มีนักกล้าเช่นปิดแตะทำไมประกอบมูรบอรสีพระตาก็สลับในตามเพลย์มีนักกล้าเช่นปิดแตะทำไมจะเฟอร์กาพระตาผู้ก็สลับในกลายเฟอร์กาประกอบมีนักกล้าขัดกับท่าขัดเช่นเต้ทำไมบุ๋มเป็นอย่างไรกันครูซาบอกว่าพัตตาเพคลาก็อาสมาดพิษสมัยเด็กกาวตลอดมาแต่วิ่งมีในคลาสเรียสเรียนแพ้ใช้วิทย์แต่ก็เกิดท่าก็อาเวิร์กตลอดมาแต่วิ่งบ้างอาดองสเรียนแพ้ในตัวคลาโดสเรียนแพ้ทำไมในใครกราบก็ตายสเรียนแพ้แล้วก็สเรียคลายจีสเรียนแพ้จมคลายเลยบอกว่าเนี่ยดับดอยก็คือเนี่ยเซย์อยู่เหมือนก่อนดีจะยังไงท่าเนี่ยได้ทราบถึงอนุก็ครอบกึศโดยยื่นได้ท่าสไลสลับมันตอนเราเว้นพอดีพอตาสุธานนะดังปีสไลสลับอาเยนเป็นประกอบอัลลอฮฺสุภาโนตเลยยื่นคนไรดังเตจุก้ายื่นกับพุ่งแต่เรียกกับโรราซีเร
รียกกลุ่มโรงรู้ในขนมตุนเยอะสำหรับนอกชนามกไปชนามเดียปัตตาชีวิตเยอะจึงการในแต่ปีชนามจึงการในแต่มาชนามจังสัวไทยมาสั่นเทียบว่าอย่างกลุ่มโรงเยอะคือเวียนเชียงอายุหรือว่าอย่างให้จิตธรรมดามนุษย์กลุ่มโรงประกอบในขนมตุนเยอะตายแต่เวียนเชียงอายุชีวิตอาลักษณ์สุรกรรมนอกเลยก่อนอาจารย์คือตายแต่บักัดได้หรือเวียงมนุษย์ไทยนั้นก็ได้กระทำระบบปฏิบัติเยอะใจยิ่งเตรียมกระทำนิจิคนไลน์เพื่อดำเนินยึดคิดทางนั้นดำเนินกรุบรูปก็ดังว่าตลอดเตรียมคุ้มสร้างระบบปฏิบัติยิ่งกับพงตาบรรทออดำเนินเตรียมคุ้มสร้างระบบปฏิบัติว่ายิ่งคืออัคราตสุรกะหรือนรกะทางสูหรือทางนรกจิตคนไลน์เปิดระบบยิ่งกรุบนี้มันนั้นทางตาดำเนินដែលកលៃបកតនៅក្នុងសូរ្យាហើយនៅណាដែលកលៃបកតបកតទីក្នុងនរកានោះទេសូមទូអាពីអាឡោះសូឡាឲ្យបញ្ជូលយើងទាំងអស់គ្នាទៅក្នុងសូរ្យាដោយរ៉ាហ្មាត់របស់អាឡោះសុបានុទលាហើយសូរ្យាគឺជាកលៃស្នាក់នៅកលៃវត្តត្រឡប់សម្រាប់យើងបកតហើយសូមពីអាឡោះសូឡាឲ្យវិជាជាងអំពីនរការបស់អាឡោះសុផាណូទលាចាំណាប់វាក៏ប្រៀបធៀបនៅពេលដែលសាហបាទឃើញនាវីយូហាម៉ាត់សូសូឡាមក៏ជារសោរបស់អាឡោះសុបានុទលាជានាវីជាដំណងប្រទេសនិយាយថាគាត់គួរតែជាអ្នកមានគាត់ថាអំណាចគាត់មានជារសោរបស់អាឡោះសូឡាគាត់ចង់ដាក់ប្រាក់ខែសម្រាប់ខ្លួនឯងប្រហែលក៏បានដែរម្ល៉េះគាត់ជាអ្នកដឹកនាំប្រទេសប៉ុន្តែតែរបស់នាវីគឺតូចយើងមកដឹងនាវីសម្រាប់ពេលយប់យ៉ាងម៉េចពេលដែលនាវីសយប់ប៉ះជាងអាយសានៅខាងមុខនាវីយកចេញប៉ុន្តែតែគាត់ធំប៉ុណ្ណាសវេរីកាសម្រានពីអ្នកកន្លែងសម្រាប់គឺសឹងតែមានហើយពេលដែលនាវីសម្រានខ្នងរបស់គាត់គឺមានស្នាមដោយសាររនាបដោយសារអ្វីដែលគាត់គេងគឺមិនមានអេក្រាល្អតែពេលនោះសោះបាទចង់រៀបពូករៀបព្រំរៀបបកាល្អដើម្បីឲ្យនាវីគឺគាត់អត់ទទួលយកទេគាត់ថាតែគាត់ចង់បានអីពីដុនយាការប្រៀបធៀបដុនយាហើយគាត់គឺដូចជាបរោះម្នាក់ដែលគាត់ធ្វើដំណើរតាមផ្លូវហើយគាត់នៅហត់នៅក្នុងការធ្វើដំណើរគាត់ជប់សម្រាកក្រោមដើមឈើមួយក្រោមលុតឈើមួយហើយបន្តមកពេលគាត់សម្រាកមានកម្លាំងគាត់ចោលដើមឈើហ្នឹងបន្តដំណើរទៅទៀតនៅពេលប្រៀបធៀបរយៈពេលដែលយើងរស់នៅក្នុងដុនយាគឺដូចជាពេលដែលយើងជប់សម្រាកនៅក្រោមលុតឈើមួយពេលដែលយើងហត់នៅក្នុងពេលធ្វើដំណើរសួរថាយូរឬអត់ពេលដែលយើងសម្រាកនឹងអត់ទេសួរចាស់ចាស់យើងដែលមានអាយុ70ឆ្នាំ80ឆ្នាំសួរគាត់ឲ្យគាត់មើលទៅក្រៅមើលថាតើគាត់មានអារម្មណ៍យូរអត់ឬនៅក្នុងទន្យាដែរគាត់អត់ទេតែគាត់ក៏ថាគាត់នៅនឹកឃើញរឿងរ៉ាវដែលគាត់ធ្វើកាលនៅក្មេងហាក់ដូចជាមិនសិលមិនសិលមួយថ្ងៃគណៈពេលគាត់ពេលនេះ70ឆ្នាំ80ឆ្នាំគាត់ថាមានរឿងរ៉ាវនៅក្មេងខ្លះនៅពេលគាត់នៅយុវជនពេលខ្លះមុននឹងគេគាត់នៅនឹកឃើញហាក់ដូចជាថ្មីថ្មីប៉ុន្តែឥឡូវយ៉ាងម៉េចនៃគាត់ធ្លាក់ស្បែកគាត់យាមីងគាត់បាក់បច្ចៈគាត់ស្ដាប់លែងឮ90ឆ្នាំ70ឆ្នាំហាក់ដូចជាមកព្រិចភ្នែកចាំបានថាអាខេរ៉ាត់អ្នកកាហ្វេក៏មើលមកក្រោយគេថាពេលដែលឃើញអាខេរ៉ាត់គឺគាត់មានអារម្មណ៍ថាគាត់រស់នៅក្នុងរងាហើយដូចជាមកព្រឹកឬមកល្ងាចទេមានថារយៈពេលខ្លីបំផុតចឹងកុំឲ្យរយៈពេលដែលខ្លីនេះបំផ្លាញរយៈពេលអមតៈរបស់យើងនៅក្នុងសុគតិរបស់អាឡោះស៊ុបហានុតាឡាចឹងបើយើងលះបង់ពេលវេលាដ៏ខ្លីដើម្បីជ័យជំនះអមតៈគឺយើងមានតម្លៃប៉ុន្តែបើយើងបំផ្លាញជីវិតរបស់យើងនៅថ្ងៃអមតៈដើម្បីឆាជីវិតដ៏ខ្លីនៅក្នុងនរៈគឺយើងជាអ្នកខាត់បងព្រោះថាជីវិតនរៈយ៉ាងម៉េចយើងនឹងកន្លងផុតយើងនឹងចោលជីវិតនរៈហើយយើងរស់នៅក្នុងជីវិតអមតៈតើយើងចង់បំផ្លាញជីវិតអមតៈរបស់យើងដើម្បីជីវិតដ៏ខ្លីនៅក្នុងនរៈនេះយ៉ាងម៉េចតើយើងមានវិចារណៈយឺតឬអត់ចេះឃើញថាអាយត្តនេះជាសារមួយសម្រាប់អ្នកដែលឃើញចាស់ជរាទាំងឡាយជាសារមួយសម្រាប់ចាស់ជរាទាំងឡាយដែលឃើញខ្លួនឯងខ្សោយសួរខ្លួនឯងមើលថាតើភាពរឹងមាំរបស់ខ្លួនឯងទៅដល់អត់តើខ្លួនឯងចង់ឲ្យខ្លួនឯងខ្សោយឬអត់អត់ទេអាឡោះសូឡាជាអ្នកកំណត់ហើយបន្តិចទៀតពេលវេលាដែលយើងត្រូវចាក់ចេញពីទំនៀមនឹងមកដល់សួរថាបើមិនតតធ្វើល្អទេរងចាំដល់ពេលណារងចាំដល់ថ្ងៃដែលគេសាយទៅកបោតរងចាំសង្ឃឹមចង់ឲ្យគេសម្យ៉ាងសុំវាអាឡោះសូឡាឲ្យរងចាំគេធ្វើអាម៉ាល់សល់ហើយជូនឲ្យឬក៏ជាការបសាយើងធ្វើខ្លួនឯងយើងបានត្រៀមលក្ខណៈសម្រាប់ខ្លួនឯងជាជាងរងចាំគេជួយតើមួយណាដែលល្អបសាជាងអញ្ចឹងអឡោះសូឡាឲ្យយើងពិចារណាមើលទៅលើខ្លួនឯងតើតើបញ្ហានេះអឡោះមានបន្ទោទៀតថាវ៉ាម៉ាអល់ឡាំណាហ៊ូស្ស៊ីអរវ៉ាម៉ាយ៉ាំបាហ្គីឡា
อินฮุวะอิลลาซิกรุวะกุรอานุมุบีน អល់ឡោះប្រាប់ថាយើងមិនបានបង្រៀនមូហាំម៉ាត់សាឡាឡោះអាឡៃហិវសាឡាមនៅកំណាបកែបលងនោះទេហើយមូហាំម៉ាត់ក៏មិនស័ក្តិសមជាអ្នកកបីនិពន្ធជាអ្នកកំណាបដែរនប៊ីសូលកំណាបខុសមិនជំនាញការកំណាបទេហើយនប៊ីក៏មិនធ្លាប់រៀនសូលកំណាបពីនរណាម្នាក់ដែរអញ្ចឹងពេលអល់ឡោះបញ្ជាក់ឲ្យហើយដែលជាកូរ៉ានឲ្យនប៊ីតើគូអ្នកមូលបកកាច់នប៊ីថាជាអ្នកកបីនិពន្ធសមឬអត់គ្មានម្នាក់ដែលមិនធ្លាប់ឆ្លងកាត់ការរ
ចឹងអល់ឡោះប្រាប់ថាអល់ឡោះអត់បានបរិញ្ញាបត្រតើតើកំណាទេហើយនវីក៏មិនសមជាអ្នកកវីអ្នកកំណាដែរដោយសារនវីអត់ជំនាញទេតាំងពីក្មេងមកគឺរស់នៅក្នុងចំណោមពួកអ្នកគឺពួកអ្នកដឹងអិនហូអ៊ីឡាហ្ស៊ីក្រូវកុរអានមូប៊ីនកាពតវាគឺមានអ្វីក្រៅពីការរំលឹកហើយគម្ពីរវាជាគម្ពីរកុរអានដែលច្បាស់លាស់មកពីអល់ឡោះសុបហានុតាឡាប្រសិនបើអល់ឡោះមិនបញ្ចាំឲ្យនវីទេសួរថាតើនវីអណាដែលមានសមត្ថភាពនាំគម្ពីរដែលមានលក្ខណៈអស្ចារ្យបែបនេះមកផ្សព្វផ្សាយដល់ពួកអ្នកគម្ពីរដែលផ្ទុកទៅដោយរឿងរ៉ាវក្នុងដុនយ៉ារឿងរ៉ាវនៅខាងអាខិរាតរឿងរ៉ាវផ្សេងៗដែលមនុស្សពូកែយ៉ាងណាក៏អសមត្ថភាពនៅក្នុងការធ្វើដូចដែរសូម្បីតែយិនក៏គ្មានសមត្ថភាពធ្វើដូចគម្ពីរអល់កុរអានអញ្ចឹងការមូលបកាច់នវីថាជាអ្នកតតែងជាអ្នកនិពន្ធជាអ្នកកំណាព្យគឺជាការមូលបកាច់ដោយគ្មានអំណះអំណាងអល់ឡោះមានបន្ទូលទៀតថាលីយុងធីរ៉ាម៉ាន់កានហៃយ៉ាវ៉ៃហិកកលកោលូអាឡលកាហ្វីរីនដើម្បីគាត់ព្រមានដើម្បីព្រមានជាពូអ្នកដាលរស់ហើយពាក្យសម្ដីពិតគឺតនកម្មសម្រាប់អ្នកដាលប្រឆាំងមានថាគម្ពីរអល់កុរអានអល់ឡោះសឡាវិជាមកគឺដើម្បីរំលឹកដើម្បីដាស់តឿនដើម្បីព្រមានដល់អ្នកដែលចិត្តរបស់គាត់គឺរស់អ្នកដែលចិត្តស្លាប់គឺគាត់មិនទទួលផលពីកុរអានទេអ្នកដែលចិត្តរបស់គាត់ស្លាប់គឺគាត់មិនទទួលផលពីការរំលឹកដាស់តឿនទេនិយាយថាមានអ្នកខ្លះគាត់ស្ដាប់លើកូរ៉ានរាល់ថ្ងៃស្ដាប់លើការរំលឹកដាស់តឿនរាល់ថ្ងៃប៉ុន្តែអត់ចូលក្នុងចិត្តគាត់ទេគាត់អត់ចេះគិតអត់ចេះពិចារណាតើតើបញ្ហាអីរសារចិត្តរបស់គាត់ស្លាប់ចេះបានអល់ឡោះអ៊ីស្លាមខ្លះគាត់ថាមានអ្នកខ្លះរស់នៅក្នុងទុនយ៉ាត្រឹមតែសម្បកខ្លួនដូចជាសត្វពាហនៈចិត្តរបស់គាត់គឺបានស្លាប់ហើយលែងទទួលបានប្រការល្អទៀតហើយស្ដាប់ដំបូន្មានគឺលែងចូលទៀតហើយចឹងជាស្ថានភាពរបស់អ្នកខ្លះចំណែកកូរ៉ានមិនផ្ដល់ផលប្រយោជន៍ទេមនុស្សដែលមានចិត្តប្រភេទនោះគឺផ្ដល់ផលប្រយោជន៍ដល់អ្នកដែលចិត្តរបស់គាត់រស់រវើកចង់រកគាត់ត្រូវកាត់ផ្លាយទៅជាមួយអល់ឡោះសុបហានុតាឡាចង់សម្អាតអំពីបាបកម្មចំពោះអល់ឡោះអ៊ីស្លាមខ្លះគាត់បានចែកចិត្តទៅជា3ប្រភេទមានចិត្តដែលស្អាតចិត្តដែលពោពេញដោយកម្លាំងចិត្តដែលពោពេញដោយអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាចិត្តដែលការពារអំពីប្រការកខ្វក់ប្រការផ្សេងៗដែលប៉ះពាល់ដល់អ៊ីម៉ានរបស់គាត់ចិត្តនេះគឺជាចិត្តដែលល្អស្អាតដែលទទួលផលប្រយោជន៍ពីការរំលឹកពីកូរ៉ានហើយនិងការរំលឹកពីនបីសាឡាឡោះសាឡាដែលមាននៅក្នុងហាឌីសចិត្តមួយប្រភេទទៀតគឺចិត្តដែលស្លាប់ចិត្តដែលមានមិនមានប្រយោជន៍ទេការរំលឹកសម្រាប់គាត់ទោះបីពីកូរ៉ានទោះបីហាឌីសគឺចិត្តដែលប្រឆាំងចិត្តដែលរឹងរូចិត្តដែលមិនទទួលយកការពិតមិនស្វែងរកខុសត្រូវចិត្តដែលលិចលង់នៅក្នុងសាហវៈធ្វើតាមសំណងតណ្ហាហើយប្រភេទទី3គឺចិត្តដែលមានជំងឺផលវិលមរិតអ្នកខ្លះក៏មានចិត្តនឹងគឺរស់ដែរប៉ុន្តែការរស់របស់គាត់លេងឡំជាមួយនឹងបញ្ហាមន្ទិលសង្ស័យលេងឡំជាមួយរបបកម្មអ្នកខ្លះមានអ៊ីម៉ានពេលខ្លះស្ដាប់ឮរបស់មានណាដូចជាកោតខ្លាចដល់ពេលក្រោយមកវិលត្រឡប់ទៅធ្វើអាក្រក់វិញហើយក្រោយមកទៀតនឹកឃើញវិលត្រឡប់មករកប្រការល្អវិញនិយាយថាចិត្តប្រភេទនេះគឺជាប្រភេទទី3នៃចិត្តដែលចិត្តរបស់គាត់ត្រូវបានគេចាត់ទុកថាជាចិត្តដែលមានជំងឺចឹងអ្វីដែលយើងចង់បានគឺចិត្តដែលស្អាតស្អំអល់ឡោះប្រាប់នៅក្នុងកូរ៉ានថាអ៊ីឡាមានអតាឡោះពីកលបិនសាលីមលើកឡើងតែអ្នកដែលទទួលអល់ឡោះសម្លាដោយចិត្តដែលស្អាតស្អំចិត្តដែលល្អបរិសុទ្ធចិត្តដែលពោពេញទៅដោយអ៊ីម៉ានទៅជាមួយអល់ឡោះសុផាណាហូតាឡាអល់ឡោះបានមានបន្ទូលទៀតថាអវលមយារូអានខលកណាលហុមមីម៉ាអាមីលតអៃឌីណាអានអៃមាំហ្វហុមលាមាលីគូនមានថាតើពួកគេមិនឃើញទេឬថាយើងបានបង្កើតឲ្យពួកគេនៅសត្វពាហនៈជាច្រើនដោយដៃរបស់យើងហើយពួកគេគឺជាអ្នកដែលគ្រប់គ្រងសត្វពាហនៈទាំងអស់នោះចេះយើងគិតថាសត្វពាហនៈទាំងអស់នោះកើតមកដោយអាចឯងឬយ៉ាងម៉េចអត់ទេអល់ឡោះស្រីជាអ្នកបង្កើតសម្រាប់យើងដើម្បីយើងប្រើប្រាស់ហើយយើងគិតថាយើងប្រសិនមកគ្មានការជួយពីអល់ឡោះស្រីទេយើងអាចគ្រប់គ្រងសត្វពាហនៈទាំងអស់នោះបានឬយ៉ាងម៉េចអត់ទេ
ដែលយើងអាចគ្រប់គ្រងអាចបញ្ជាសត្វពាហនៈទាំងអស់នោះបានគឺអល្លោះសម្រាប់ជាអ្នកស្រួលដល់យើងនិយាយឃើញថាសត្វខ្លះធម្មហិមាសត្វខ្លះគឺកម្លាំងរឹងមាំប៉ុន្តែជាការក្មេងតូចអាចបញ្ជាល្វីបានដូចជាសត្វអូតដែលមានលក្ខណៈធំធេងដែលពួកកម្លាំងខ្លាំងជាការក្មេងតូចម្នាក់ដឹកវាបានសួរថានរណាដែលស្រួលបែបហ្នឹងអល្លោះសម្រាប់តែជាអ្នកស្រួលបើសិនមកអល្លោះសម្រាប់មិនស្រួលទេឲ្យវាកោងកាចគឺមនុស្សពិបាកនឹងគ្រប់គ្រងទៅលើសត្វទាំងអស់នោះចាំដោយសារអល្លោះសម្រាប់លើកតម្កើងយើងបកើបកាផ្សេងៗទាំងអស់ដូចជាសត្វពាហនៈនេះដើម្បីយើងយកផលជួយយើងនៅក្នុងការតអត់នៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល្លោះសុផានុតាឡាវ៉ាដលលលណាហាលហុំហ្វមិនហារកូបហុំវ៉ាមិនហាយាកូលូនអល្លោះប្រាប់ថាយើងគឺជាអ្នកដែលស្រួលវាឲ្យវាប្រតិបខ្លួនជាមួយពួកនេះហើយនៅក្នុងចំណោមសត្វទាំងអស់នោះមានសត្វខ្លះអ្នកយកជាជំនីដូចជាសត្វគោសត្វសេះសត្វអូតនិងសត្វផ្សេងៗទៀតរួមមានហើយកូលូនហើយនៅក្នុងចំណោមសត្វទាំងអស់នោះគឺពួកគេទទួលទានដូចជាមាន់ទាសត្វគោសត្វពពែជាដើមនេះគឺថាអល្លោះសរាជាអ្នកបង្កើតដើម្បីស្រួលដល់ការរស់នៅរបស់យើងវ៉ាលាហុំហ្វីហាម៉ាណាហ្វីអ៊ូវ៉ាម៉ាសារីបអាហ្វាឡាយាស្គូរូនអល្លោះប្រាប់ថាពួកគេសម្រាប់សត្វពាហនៈទាំងអស់នោះគឺទទួលបានផលជាច្រើនខ្លះគឺអាចទទួលបានផលពីទឹកដោះរបស់វាខ្លះពីការយកជាជំនិះរបស់វាខ្លះជួយគាត់នៅក្នុងការធ្វើកសិកម្មដូចជាការភ្ជួររាស់ខ្លះទៀតបម្រើផលប្រយោជន៍ផ្សេងៗរបស់គាត់ដូចជាការការពារអហ្វាឡាយាស្គូរូនអល្លោះប្រាប់ថាតើពួកគេមិនថ្លាអំណរគុណជាមួយយើងទេឬយើងគិតថាតើប្រការទាំងអស់នេះបើគ្មានការស្រួលពីអល្លោះសម្រាប់យើងនោះអាចមានដូចនេះឬអត់ហេតុអីបានជាមិនមែនមកលោកផ្សេងមិនមែនសត្វទាំងអស់នោះជាអ្នកគ្រប់គ្រងទុនយាមិនមែនអ្វីផ្សេងជាគ្រប់គ្រងទុនយាហេតុអីបានជាមនុស្សយើងគួរតែគិតអល្លោះសម្រាប់បានប្រាប់យើងអល្លោះជាអ្នកលើកដំកើងយើងហើយមានសមត្ថភាពគ្រប់គ្រងលើប្រការទាំងអស់នោះបើសិនមកអល្លោះសម្រាប់មកលើកដំកើងយើងទេអ្នកដែលគ្រប់គ្រងទុនយាគឺមិនមែនយើងទេគឺប្រកាសជាមកលោកផ្សេងប៉ុន្តែដោយសាររ៉ហ្មាត់ពីអល្លោះសម្រាប់បង្កើតអ្វីៗទាំងអស់នៅក្នុងគុណយ៉ាដើម្បីស្រួលដល់ការរស់នៅរបស់យើងចង់បានពីយើងតែមួយគត់គឺតអត់ទៅជាមួយអល់ឡោះសុបានតាឡាធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបានតាឡាដើម្បីអល់ឡោះនឹងតបស្នងមកយើងនៅថ្ងៃអាខិរ៉ាតនៅអ្វីមួយដែលមានលក្ខណៈពិសេសល្អប្រសើរជាងអ្វីដែលយើងទទួលបាននៅក្នុងគុណយ៉ាប៉ុន្តែជាមួយអ្នកដកាហ្វេគឺដូចអល់ឡោះសុបានបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាតមុនថាម៉េចគឺសម្រាប់គាត់គឺវយហិកកលកោលអាឡលកាហ្វីរីនគឺពាក្យសម្ដីពិតគឺតនកម្មនៅក្នុងឋានរូបរបស់អល់ឡោះសុបានតាឡាសម្រាប់អ្នកដែលប្រឆាំងទាំងឡាយអញ្ចឹងដោយសារភាពយុត្តិធម៌អល់ឡោះសុបានត្រូវតែបែងចែករវាងអ្នកដែលរស់នៅដើម្បីប្រការត្រឹមត្រូវរស់នៅដើម្បីអល់ឡោះសុបានតាឡាហើយនឹងរវាងអ្នកដែលរស់នៅដើម្បីសះវ៉ាដើម្បីគ្រប់គ្រងតែចំណងតណ្ហាខ្លួនឯងអ្នកខ្លះរស់នៅដើម្បីតែមាត់ដើម្បីតែពោះដើម្បីតែសះវ៉ារបស់គាត់នៅក្នុងទុននេះហើយម្នាក់ទៀតរស់នៅគឺកត់ខំការពារខ្លួនពីបកាអាក្រក់រស់នៅដើម្បីអល់ឡោះសុបានតាឡាសួរដល់ថ្ងៃគីអាម៉ាត់ចង់ឲ្យអល់ឡោះសុបានតបស្នងដល់អ្នកដែលរស់នៅដើម្បីអល់ឡោះសុបានជាមួយនឹងអ្នករស់នៅដើម្បីសះវ៉ាខ្លួនឯងដូចគ្នាឬយ៉ាងម៉េចអត់ដូចគ្នាទេថ្ងៃគីអាម៉ាត់គឺជាថ្ងៃដែលគេបានចែកអ្នកដែលរស់នៅដើម្បីអល់ឡោះសុបានតាឡាគឺការតបស្នងគឺពួកគាត់នឹងទទួលបានឋានសួគ៌របស់អល់ឡោះសុបានតាឡាប៉ុន្តែអ្នកដែលរស់នៅដើម្បីសះវ៉ាខ្លួនឯងដើម្បីគុតគង់តែមាត់នឹងចំណងតណ្ហារបស់ខ្លួននៅក្នុងទុនយាគាត់នឹងត្រូវអន្តរាយនៅថ្ងៃដែលជួបនឹងអល់ឡោះសុផានៅតាឡាសុផានកលឡោះវបិហមឌីកអស្ឡាឡាអ៊ីឡាហ៊ីឡាអ៊ន្តអស្តាគីរូកាវអតូប៊ូអ៊ីឡៃកសលឡោអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវសាហ្វីអិជម៉ាអ៊ីនយើងសម្រាប់នៅសនចាំសាឡាតយើងបន្តទៀតនៅសន្តិការអ៊ីនសាអល់ឡោះអស្សឡាមអាឡៃគុំវរ៉ាហ្មាតុលឡោះវបារកាតុ